នៅព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2026នេះនៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានអនុញ្ញាតឲ្យលោក Franz Josef Brun ប្រធានរោងចក្រ Gensberg ដឹកនាំគណៈប្រតិភូក្រុមហ៊ុន Gensberg ចូលជួបសម្ដែងការគួរសមនិងនាំយកអំណោយមនុស្សធម៌ជូនកាកបាទក្រហមកម្ពុជាក្នុងឱកាសខួបលើកទី163ទិវាពិភពលោកកាកបាទក្រហមនិងអត្តចក្រក្រហម8ឧសភាឆ្នាំ2026សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រុមហ៊ុន Gensberg ដែលបានបន្តគាំទ្រសកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាជាបន្តបន្ទាប់អស់រយៈពេលជាច្រើនឆ្នាំមកហើយសម្ដេចគតិព្រឹទ្ធបណ្ឌិតបានមានប្រសាសន៍ថាគិតចាប់ពីឆ្នាំ2014រហូតដល់ឆ្នាំ2026នេះក្រុមហ៊ុនបានផ្ដល់ជំនួយមកកាកបាទក្រហមកម្ពុជាចំនួន10លើករួចមកហើយដោយឡែកសម្រាប់ឆ្នាំ2026នេះក្រុមហ៊ុនបានផ្ដល់រថយន្តមួយគ្រឿងអង្គរចំនួន100តោននិងមួកសុវត្ថិភាពចំនួន1000មួកដើម្បីចូលរួមគាំទ្រសកម្មភាពមនុស្សធម៌សម្ដេចគតិព្រឹទ្ធបណ្ឌិតក៏បានបញ្ជាក់ថាអង្គរដែលក្រុមហ៊ុនផ្ដល់ជូនត្រូវបានកាកបាទក្រហមកម្ពុជាធ្វើការបែងចែកទៅកាន់បណ្ដាខេត្តគោលដៅនិងតំបន់សមរភូមិមុខស្ទើរតែអស់ទៅហើយដោយនៅសល់តែមួយចំនួនតូចប៉ុណ្ណោះសម្រាប់បន្តប្រើប្រាស់ក្នុងសកម្មភាពមនុស្សធម៌បន្តទៀតជាមួយគ្នានេះសម្ដេចគតិព្រឹទ្ធបណ្ឌិតបានកោតសរសើរចំពោះទឹកចិត្តសប្បុរសនិងការទទួលខុសត្រូវសង្គមរបស់ក្រុមហ៊ុន Gensberg ដែលតែងតែចូលរួមបរិច្ចាគធនធាននិងជួយដល់សមាគមជាតិកាកបាទក្រហមកម្ពុជាដែលជាអង្គការមនុស្សធម៌នៅកម្ពុជាដោយឡែកលោក Franz Josef Brun ប្រធានរោងចក្រ Gensberg បានលើកឡើងថាការចូលរួមបរិច្ចាគនេះគឺជាកាតព្វកិច្ចនិងការទទួលខុសត្រូវរបស់ក្រុមហ៊ុនចំពោះសង្គមកម្ពុជាព្រោះក្រុមហ៊ុនបានប្រកបអាជីវកម្មនិងរីកចម្រើននៅលើទឹកដីកម្ពុជាលោកបានបញ្ជាក់ថាកាកបាទក្រហមកម្ពុជាគឺជាស្ថាប័នទី1ដែលក្រុមហ៊ុនមានជំនឿទុកចិត្តក្នុងការបរិច្ចាគធនធានដើម្បីជួយប្រជាពលរដ្ឋកម្ពុជាដែលជួបការលំបាកអំណោយមនុស្សធម៌របស់ក្រុមហ៊ុន Gensberg ដែលផ្ដល់ជូនកាកបាទក្រហមកម្ពុជានៅពេលនេះរួមមានរថយន្ត Pick-up ឆ្នាំ2026មួយគ្រឿងអង្គរ100តោននិងមួកសុវត្ថិភាព1000មួកគិតជាថវិកាស្មើនឹង$81,200អាមេរិកបាទអរគុណ